ខ្ញុំករណាប៊ុនធឿនSRTV សូមក្រុមសិក្សាថ្វាយបង្គំធារាធារៈទីស្ការៈគ្រប់ព្រះអង្គហើយនឹងជម្រាបសួរបងប្អូនជនជាតិខ្មែរដែលមានតំណពូជឈាមពីមហានគរដែលមានខ្មែរលើខ្មែរក្រមខ្មែរលើខ្មែរក្រមខ្មែរកណ្ដាលខ្មែរឯនេះសម្បត្តិខ្មែរទីពិភពលោកអញ្ជើញទស្សនានៅស្នាដៃពពាក់បរោះដូនតាខ្មែរយើងបាទនេះគឺជាស្ពានមួយដែល មានឈ្មោះថាស្ពានសួនសាបាទស្ថិតនៅក្នុងភូមិសួនសាឃុំយាងស្រុកពួកខេត្តសំរាបរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្របាទស្ពាននេះគឺជាស្ពានមួយដែលចេញអំពីរាជធានីអង្គរធំកាត់តាមខ្នងបារាយស្ពានមេម៉ាយស្ពានព្រះស្រុកស្ពានចន្ទព្រីងមកដល់ស្ពានសួនសានេះបាទបាទហើយឈ្មោះទៅស្ពានស្រែងបាទស្ពាន លំស្វាយទៅអាស្ដុកកកធំបាទចន្ទិអស់លោកស្រីនាងកញ្ញាសូមអញ្ជើញទស្សនាហើយកុំបំភ្លេចនៅសាត្រៃអន្តរបស់យើងបាទនេះគឺជាកម្លាំងញើសឈាមដូនតាជាមកកសាងសត្វទុកមកបាទហើយនៅខាងក្រោមស្វានេះគឺមានសំឡងថ្មីបាទដែលធ្វើអំពីអត់អាតតាំងស្ពានបុរាណតែម្ដងហើយនេះគឺដាក់លូថ្មី ហើយយកថ្មបាយក្រៀមមកដាក់កលូទៀតបាទគួរឲ្យសោសោតអរុនតាខ្មែរណាស់បាទបាទនេះគឺជាទិដ្ឋភាពស្ពានសួនសានៅខាងជើងបាទផ្នែកខាងជើងអរុនសិនកញ្ញាសូមអញ្ជើញទស្សនាបាទនេះស្ពាននេះកសាងអំពីថ្មបាទបាយក្រៀមបាទនេះមានរន្ធដេវគ្រីបច្ចុប្បន្នមានឃើញ3ប្លោះបាទ1 3 បាទតាមភូមិប្រាប់ហើយជាច្រើនប្រឡោះប៉ុន្តែត្រូវបានលុបកប់ពីលើបាទលើអានេះគឺជាស្ពានដែលមកពីជាប់មកពីកែងបារាយជំនួយម៉ាយបាទតែគេសូមផ្ញើវីដេអូឃ្លីបនេះជួយអបអរបាទបានទស្សនាជីវិតអបអរខ្ញុំបាទអមថតនៅថ្ងៃនេះបាទទី23បាទខែ7 គឺសក្តានុពលនៅភ័យនិងបុស្លៃបានប្រាំរយហកសិបបួនបាទនេះគឺស្នាដៃបងជាមន្តាខ្មែរបាទដែលកសាងស្ពាននេះចេញពីក្រុងកោធំទៅប្រាសាទស្ដុកកោធំបាទសូមផ្ញើវីដេអូឃ្លីបនេះជូនទស្សនាអស់គ្នាបាទសូមអរគុណបាទនេះទិដ្ឋភាពស្ពានដែលលើបាទហើយនេះគឺ ភូមិសុនសាឃុំយាងបាទជិតឃុំសស្ដំតែម្ដងបាទសូមជួយទស្សនាបាទសូមចាប់ពីបទប្រទេសបាទសូមអរគុណអរគុណ